ការប្រកួតបាល់ឆាកព្រឹត្តិការណ៍កីឡាតំបន់អាស៊ីអាគ្នេយ៍ឆ្នាំ2017ក្រុមជម្រើសជាតិបាល់ទាត់កម្ពុជាអាយុក្រោម22ឆ្នាំបានចាញ់ហ្វីលីពីន2-0ដែលជាការបរាជ័យលើកដំបូងគិតត្រឹមរយៈពេល12ឆ្នាំចុងក្រោយពីក្រុមរបស់ហ្វីលីពីនរកបានដៃកីឡាករកូប៊ុនតាមរយៈការលើកបាល់ចេញពីជ្រុងនៅនាទីទី51និងកីឡាករប៊ីលហ្គីរ៉ាទាត់បាល់ហ្វ្រីគីតនៅនាទីទី82សូមបញ្ជាក់ផងថាចាប់តាំងពី SEA Games លើកទី23ឆ្នាំ2005មកកម្ពុជាចាញ់ហ្វីលីពីននៅក្នុងលទ្ធផល 4-2 ហើយគិតមកដល់បច្ចុប្បន្នមានរយៈពេល11ឆ្នាំ9ខែនិង4ថ្ងៃហើយដែលកម្ពុជាចាញ់ហ្វីលីពីននៅក្នុងការប្រកួតនេះម្ដងទៀតសម្រាប់ការប្រកួតវគ្គជម្រុះនៅក្នុងពីល B ក្នុងព្រឹត្តិការណ៍កីឡា SEA Games លើកទី29ឆ្នាំ2017នៅប្រទេសម៉ាឡេស៊ីនេះក្រុមជម្រុះជាតិបាល់ទាត់កម្ពុជាអុយ22នឹងបន្តប៉ះជាមួយនឹងក្រុមជម្រុះជាតិអាយុក្រោម22ឆ្នាំរបស់វៀតណាមនៅថ្ងៃទី17ខែសីហាខាងមុខនេះវេលាម៉ោង4រសៀលនាប្រទេសម៉ាឡេស៊ី